ำเดบโซ่เนี่ยต่างอ่ะคือขยมบ้านชมพาเพริ่นขยมแม่นายโยมาไปปีชั้นน้ำขยมเรียนในวิชาสถานเปรซเออขณะจำเลี้ยงไทยตอมขี่ชีวิตบ้านยมคอนบ้าเชียงมนต่อปีวิชาสถานเปรซเออบ้านช่วยช่วยสมรามาบอกขยมโดยเชียร์ซอมเพร่เรียนโซ่กลายเรียนโซ่ได้กระทายอาหารพบชกขยมก็ชาบารมเลยจำเลี้ยงไทยตอมขี่ก็ได้น้องทอมบอกขยมได้ខ្ញុំជ្រើសរើសយកជំនាញនេះទី1ខ្ញុំចង់ខ្លាយជា supervisor ហើយចង់គ្រប់គ្រងទៅលើផ្នែកថែទាំអគារបានជាខ្ញុំគិតថាចូល apprenticeship ជារឿងសំខាន់ព្រោះអីខ្ញុំបានអនុវត្តជាក់ស្ដែងទៅលើជំនាញដែលខ្ញុំរៀននៅសាលាហើយមកអនុវត្តនៅក្នុងសន្តាគារនេះខ្ញុំមានអារម្មណ៍ថាវាផ្ទាល់ក្នុងការអនុវត្តខ្ញុំសង្ឃឹមថាខ្ញុំបានចេះពី apprenticeship នៅសន្តាគារ Plaskat នេះខ្ញុំចេះតឡើងអំពូលចេះតព្រីហើយទី3ខ្ញុំបានចេះធ្វើឧបករណ៍សម្ភារៈកែច្នៃចេញពីឈើខ្ញុំបានចេះអ្វីជាច្រើនទៀតដែរនៅក្នុងសាធារណៈខ្ញុំពិតជាសប្បាយរីករាយដែលខ្ញុំបានចុះមក apprenticeship នៅក្នុងសន្តាគារ Plaskat ភ្នំពេញហើយខ្ញុំបានរៀនអ្វីដែលថ្មីថ្មីពីសង្ឃាគីខ្ញុំឈ្មោះរៃសរិតហើយខ្ញុំបានធ្វើការនៅក្នុងសង្ឃាគី Plaget Resort រយៈពេលដែលខ្ញុំធ្វើការជិត4ឆ្នាំចំណាប់អារម្មណ៍របស់ខ្ញុំចំពោះសិស្ស PSE ខ្ញុំពិតជារីករាយនឹងបង្ហាត់បង្រៀនគាត់គាត់មានអត្តចរិតរបស់គាត់ slow boat សុភាពហើយតស៊ូអត់ធ្មត់ហើយនឹងគាត់រៀនចង់រៀនពីអ្វីដែលថ្មីថ្មីពេលដែលគាត់មកពីមួយថ្ងៃទៅមួយថ្ងៃគាត់អភិវឌ្ឍខ្លួនបានច្រើនហើយគាត់ធ្វើការងារបានច្រើន